ាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់នៅរាត្រីនេះប្រទេសជប៉ុនបាននិយាយនៅថ្ងៃពុធនេះថាខ្លួននឹងមិនបញ្ជូនពួកអ្នកសង្កេតការមកសង្កេតមើលការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាទេមួយខែមកហើយពួកមេភូមិមានកាតព្វកិច្ចគៀបសង្កត់ប្រជារាស្ត្រក្នុងភូមិឲ្យចេញទៅបោះឆ្នោតក្នុងប្រទេសកម្ពុជានៅថ្ងៃអាទិត្យខាងមុខនេះមានការបំផ្ទុះគ្រាប់បែកដល់ប្រឡាយនៅពេលមានការចាប់ផ្ដើមការបោះឆ្នោតទូទៅនៅក្នុងប្រទេសប៉ាគីស្ថានអ្នកក្រុមការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីស្ថានទូតអាមេរិកថាអាមេរិកគ្មានអ្នកសង្កេតការណ៍ណាម្នាក់ចូលរួមក្លំមើលការបោះឆ្នោតនៅកម្ពុជាទេស្របពេលជាមួយគ្នានេះស្ថានទូតក៏បានជួលដំណឹងប្រាប់ដល់ពលរដ្ឋរបស់ខ្លួនដែលកំពុងស្ថិតនៅក្នុងប្រទេសកម្ពុជាឲ្យប្រុងប្រយ័ត្នចំពោះសុវត្ថិភាពនិងសន្តិសុខរបស់ខ្លួននៅអំឡុងពេលនៃការបោះឆ្នោតចំណែកឯលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃវិញបានប្រាប់ VOA ថាមកការចាត់ចែងការបោះឆ្នោតគិតពីសន្តិសុខពីទៅគឺថាល្អល្អមែនទែនលើតែ 100% ប្រហែលចាប់តាំងពីថ្ងៃចុះឈ្មោះបោះឆ្នោតសេចក្តីរាយការណ៍អំពីបកកណ្ដាអំណាចប្តឹងមេធាវីគ្រប់គ្រងបកគណៈបកប្រឆាំងថាបានរារាំងមិនឲ្យពលរដ្ឋទៅបោះឆ្នោតបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ពិសេសដែលពិភាក្សាអំពីជំរឿនម្ចាស់ឆ្នោតក្រោមប្រធានបទទូនីតិរបស់តំណាងរាស្ត្រនិងគណៈរដ្ឋមន្ត្រីបន្ទាប់ពីការបោះឆ្នោតលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ហើយនឹងកម្មវិធី Hello VOA ពិសេសនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតសូមអញ្ជើញលោកសុមេតអរគុណប្រទេសជប៉ុនបាននិយាយនៅថ្ងៃពុធនេះថាខ្លួននឹងមិនបញ្ជូនអ្នកសង្កេតការបោះឆ្នោតមកសង្កេតការបោះឆ្នោតសភានៅចុងសប្តាហ៍នេះនោះទេទោះបីជារដ្ឋាភិបាលទីក្រុងតូក្យូដែលជាម្ចាស់ជំនួយដ៏ធំរបស់កម្ពុជាធ្លាប់បានបញ្ជូនអ្នកសង្កេតការសម្រាប់ការបោះឆ្នោតជាច្រើនលើកកន្លងមកហើយក៏ដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប្រកាសកាលពីថ្ងៃអង្គារថាមានអ្នកសង្កេតការបរទេសជាង220អ្នកដែលភាគច្រើនមកពីប្រទេសមិនកាន់លទ្ធិប្រជាធិបតេយ្យមន្ត្រីក្រសួងការបរទេសជប៉ុនម្នាក់បាននិយាយថាប្រទេសជប៉ុនបានធ្វើការសម្រេចចិត្តនេះបន្ទាប់ពីពួកគេបានពិចារណាអំពីស្ថានភាពតាក់ទងការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាប្រទេសជប៉ុនបានបញ្ជូនអ្នកឃ្លាំមើលការបោះឆ្នោតទៅកាន់ការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាក្នុងឆ្នាំ1993 1998 2003និងឆ្នាំ2008ក៏ប៉ុន្តែប្រធានខុទ្ទកាល័យគណៈរដ្ឋមន្ត្រីជប៉ុនលោក Yoshihide Suga បាននិយាយថាប្រទេសជប៉ុននឹងមិនធ្វើដូច្នេះទេនៅពេលនេះក្រោយពីគណៈបកប្រឆាំងត្រូវបានរំលាយចោលកាលពីឆ្នាំមុននិងបន្ទាប់ពីមានការបង្ក្រាបលើសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យមកនោះនាយករដ្ឋមន្ត្រីហ៊ុនសែនរំពឹងថានឹងបន្តការកាន់កាប់អំណាចរយៈពេល32ឆ្នាំរបស់គាត់តទៅទៀតអរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសំឡេងលេខ10របស់ VOA ពីរដ្ឋធានី Washington មួយខែមកហើយអនុប្រធានភូមិមួយនៅក្នុងជនបទមានភារកិច្ចពិសេសដែលត្រូវបដោតការយកចិត្តទុកដាក់ក្នុងនាមជាសមាជិកគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកកណ្ដាលអំណាចលោកអនុប្រធានភូមិបានណែនាំឲ្យមនុស្សពេញគ្រប់វ័យនៅភូមិទៅបោះឆ្នោតសភានៅថ្ងៃទឹកខាងមុខនេះដោយមិនបញ្ចេញឈ្មោះប្រុសខ្លាចការសងសឹកលោកបានប្រាប់ទីភ្នាក់ងារព័ត៌មាន Reuters នៅផ្ទះរបស់លោកនៅក្នុងខេត្តកំពង់ធំថារាល់ថ្ងៃខ្ញុំប្រាប់ប្រជារាស្ត្រអំពីសមិទ្ធផលរបស់គណៈបកដែលពួកគេគួរដឹងគុណហើយពួកគេមានកាតព្វកិច្ចទៅបោះឆ្នោតលោកអនុប្រធានភូមិដែលជាសមាជិកគណៈកម្មាធិការបោះឆ្នោតភូមិដែលមានសមាជិក3រូបផងដែរនោះបាននិយាយថាប្រសិនបើពួកគេមិនបោះឆ្នោតទេនោះពួកគេត្រូវផាត់ចេញពួកគេនឹងជួបបញ្ហាដូចជាមិនទទួលបានសេវាសាធារណៈនិងមិនអាចបានអំណោយឡើយពួកគេនឹងត្រូវបានរើសអើងបន្ទាប់ពីបានរំលាយគណៈបក្សសង្គ្រោះជាតិកាលពីឆ្នាំមុននឹងបានចាប់មេដឹកនាំគណៈបក្សនេះដាក់ពន្ធនាគារពីបទចោទប្រកាន់ថាលួចក្បត់ជាតិនិងគៀបសង្កត់លើប្រព័ន្ធផ្សព្វផ្សាយសំខាន់ៗមកនោះហ៊ុនសែននឹងឆ្នះឆ្នោតហើយនឹងបន្តការកាន់កាប់អំណាចរយៈពេល33ឆ្នាំរបស់គាត់តទៅទៀតចំនួនមនុស្សចេញទៅបោះឆ្នោតគឺជាការសាកល្បងដ៏សំខាន់មួយដែលវាយតម្លៃភាពស្របច្បាប់ការបោះឆ្នោតនៅពេលមានការអំពាវនាវពីគណៈបក្សសង្គ្រោះជាតិ
ឲ្យធ្វើពហិការកាបោះឆ្នោតដែលជាការស្ម័គ្រចិត្តអ្នកការទូតនិងក្រុមអ្នកវិភាគនិយាយថាការចូលរួមតិចតួចគឺជាគ្រឿងលើកទឹកចិត្តមួយទៀតសម្រាប់សហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបដាក់ទណ្ឌកម្មប្រទេសកម្ពុជានិងបន្ថយឥទ្ធិពលហ៊ុនសែននៅក្នុងគណបកប្រជាជនកម្ពុជាកងកម្លាំងប្រដាប់អាវុធរបស់នាយករដ្ឋមន្ត្រីខ្មែរហ៊ុនសែនបានបង្ហាញអំណាចនៅថ្ងៃនេះនៅថ្ងៃពុធនេះដោយសម្ដែងកំភ្លើងប្រឆាំងគុបកម្មនៅឯពហុកិលដ្ឋាននៅរាជធានីភ្នំពេញមុនការបោះឆ្នោតសភានៅចុងសប្តាហ៍នេះដែលអ្នករិះគន់ខ្លះនិយាយថាជាការបោះឆ្នោតដ៏អាម៉ាស់នាយករដ្ឋមន្ត្រីហ៊ុនសែនដែលកាន់អំណាចជាង30ឆ្នាំមកហើយនោះរំពឹងថានឹងឈ្នះការបោះឆ្នោតយ៉ាងងាយស្រួលនៅថ្ងៃអាទិត្យបន្ទាប់ពីគាត់បានរំលាយគណៈបក្សសង្គ្រោះជាតិកាលពីឆ្នាំមុននិងបន្ទាប់ពីការបង្ក្រាបក្រុមប្រឆាំងសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យមកនោះមន្ត្រីប៉ូលីសសរុបចំនួន4625នាក់ដែលបំពាក់កំភ្លើងស្វ័យប្រវត្តិបានប្រមូលផ្ដុំគ្នានៅក្នុងពហុកីឡាដ្ឋានអូឡាំពិកត្រៀមបង្ក្រាបការតវ៉ាក្នុងអំឡុងពេលបោះឆ្នោតស្នងការនគរបាលរាជធានីភ្នំពេញឈ្មោះជួនសុវណ្ណបាននិយាយថាកងកម្លាំងទាំងនេះនឹងត្រូវដាក់ពង្រាយនៅទូទាំងទីក្រុងដើម្បីរក្សាសន្តិសុខនៅថ្ងៃអាទិត្យជួនសុវណ្ណក៏បានថ្លែងដែរថានគរបាលនឹងបញ្ឈប់ការតវ៉ាឬបញ្ឈប់អ្នកឲ្យនឹងបញ្ឈប់អ្នកដែលឲ្យអ្នកដទៃមិនទៅបោះឆ្នោតអាជ្ញាធរបាននិយាយថាការអំពាវនាវឲ្យធ្វើពហិការមិនចូលរួមការបោះឆ្នោតគឺខុសច្បាប់ប៉ុន្តែក្រុមសិទ្ធិមនុស្សអះអាងថាការអំពាវនាវនេះមិនខុសច្បាប់ទេអង្គការសហប្រជាជាតិនិងបណ្ដាប្រទេសលោកខាងលិចបានរិះគន់ការបោះឆ្នោតនេះហើយនឹងមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតនេះឡើយលោកកឹមសុខាត្រូវចាប់ឃុំឃាំងក្នុងពន្ធនាគារតំបន់ផ្លុងនៅជាប់ព្រំដែនរវាងប្រទេសកម្ពុជានិងប្រទេសវៀតណាមពីបទចោទប្រកាន់ថាលោកក្បត់ជាតិនៅថ្ងៃពុធនេះមានមនុស្សយ៉ាងតិចណាស់31នាក់បានត្រូវសម្លាប់និង40នាក់ទៀតបានត្រូវរបួសនៅក្នុងការផ្ទុះមួយនៅខាងក្រៅស្ថានីយ៍បោះឆ្នោតមួយកន្លែងនៅក្នុងផ្នែកនិរដីនៃប្រទេសប៉ាគីស្ថានតែប៉ុន្មានម៉ោងក្រោយពីក្រុមអ្នកបោះឆ្នោតរាប់លាននាក់បានចាប់ផ្ដើមបោះឆ្នោតនៅក្នុងការបោះឆ្នោតសភានៃប្រទេសនេះមន្ត្រីប៉ូលីសជាន់ខ្ពស់ម្នាក់បាននិយាយប្រាប់ VOA ថាអ្នកដាក់គ្រាប់បែកអត្តឃាតម្នាក់ជិះម៉ូតូមួយគ្រឿងបានវាប្រហារវងមនុស្សមួយក្រុមនៅខាងក្រៅស្ថានីយ៍បោះឆ្នោតមួយនៅក្នុងទីក្រុងកេតតាពួកជនរងគ្រោះមានរួមបញ្ចូលពួកអ្នកបោះឆ្នោតពួកបុគ្គលិកប៉ូលីសនិងពួកសកម្មជនគណៈបកនយោបាយពួករដ្ឋអ៊ីស្លាមដែលជាពួកនិយមជ្រុលបានអះអាងទាមទារការទទួលខុសត្រូវដល់ការវាប្រហារនៅថ្ងៃពុធនេះទីក្រុងកេតតាជាទីរួមខេត្តបាលូជីស្ថានដែលនៅទីនោះការបំផ្ទុះគ្រាប់អាចអត្តឃាតខ្លាំងមួយនៅក្នុងការប្រជុំរ៉ាលីឃោសនាបោះឆ្នោតមួយកាលពីពេលមុននេះក្នុងខែនេះបានបណ្ដាលឲ្យមនុស្ស151នាក់បាត់បង់ជីវិតដោយមានរួមបញ្ចូលបេក្ខជនម្នាក់ក្នុងការបោះឆ្នោតសភាខេត្តផងដែរពួករដ្ឋអ៊ីស្លាមក៏បានអះអាងទាមទារការទទួលខុសត្រូវដល់ការវាយប្រហារដល់ប្រឡាយនោះដែរការបោះឆ្នោតនៅថ្ងៃពុធនេះបានបញ្ចប់ការឃោសនាបោះឆ្នោតទូទៅដល់ជួចចាត់មួយដែលមានអំពើហិង្សាច្រើននិងមានការចោទប្រកាន់អំពីការជិតជែករបស់ក្រមយោធាមានឥទ្ធិពលខ្លាំងនៅក្នុងប្រទេសនេះផងដែរជាបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីស្ថានទូតអាមេរិកថាអាមេរិកគ្មានអ្នកសង្កេតការណ៍ណាម្នាក់ចូលរួមក្លាមើលការបោះឆ្នោតនៅកម្ពុជាទេបាទសន្ទនាជាមួយអ្នករាយការណ៍របស់ VOA ប្រចាំនៅរាជធានីភ្នំពេញអំពីស្ថានភាពថ្មីៗចុងក្រោយពាក់ព័ន្ធនឹងការបោះឆ្នោតជាតិក្នុងប្រទេសកម្ពុជាបកកណ្ដាលអំណាចប្តឹងមេធាវីគ្រប់គ្រងគណៈបកប្រឆាំងថាបានរារាំងមិនឲ្យពលរដ្ឋទៅបោះឆ្នោតបន្ទាប់ពីសេចក្តីរាយការណ៍នឹងបាទសន្ទនានេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ពិសេសដែលពិភាក្សាអំពីជំរឿនម្ចាស់ឆ្នោតក្រោមប្រធានបទទូនីតិរបស់តំណាងរាស្ត្រនិងគណៈរដ្ឋមន្ត្រីបន្ទាប់ពីការបោះឆ្នោតវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកបណ្ឌិតឡៅម៉ុងហៃអ្នកវិភាគនយោបាយនិងលោកណាន់ស៊ីអតីតអ្នកតំណាងរាស្ត្រដូច្នេះបើសិនជាលោកអ្នកនាងចង់ចូលរួមសួរសំណួរនៅក្នុងកម្មវិធី Hello VOA ពិសេសនេះសូមទូរស័ព្ទមកយើងខ្ញុំតាមរយៈលេខ012 515194ហើយលោកអ្នកក៏អាចសរសេរជាសំណួររបស់លោកអ្នកបាននៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voakhmer
លោកអ្នកនាងកំពុងស្ដាប់និងទស្សនាកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ក្រោយចេញសេចក្តីជូនដំណឹងឲ្យពលរដ្ឋខ្លួនប្រុងប្រយ័ត្នក្នុងអំឡុងពេលបោះឆ្នោតនៅថ្ងៃអាទិត្យនេះស្ថានទូតអាមេរិកប្រចាំកម្ពុជាក៏បានចេញសេចក្តីថ្លែងការណ៍មួយទៀតបញ្ជាក់ថាមិនមានភ្ញៀវឬអ្នកសង្កេតការផ្លូវការណាម្នាក់មកពីរដ្ឋាភិបាលសហរដ្ឋអាមេរិកនឹងចូលរួមសង្កេតការបោះឆ្នោតជាតិនៅកម្ពុជានោះទេការចេញសេចក្តីថ្លែងការណ៍និងការជូនដំណឹងនេះត្រូវបានមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលលើកឡើងថាដោយសារស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាមានការបារម្ភជ្រុលកញ្ញាកាន់វិជ្ជការនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅស្ថានទូតអាមេរិកប្រចាំកម្ពុជានៅថ្ងៃពុធនេះបានប្រកាសសារជាថ្មីថាមិនមានភ្ញៀវឬអ្នកសង្កេតការផ្លូវការណាម្នាក់ពីសំណាក់រដ្ឋាភិបាលសហរដ្ឋអាមេរិកចូលរួមសង្កេតការបោះឆ្នោតជាតិនៅកម្ពុជាក្នុងថ្ងៃអាទិត្យខាងមុខនេះទេសេចក្តីថ្លែងការណ៍ស្តីពីការសង្កេតការបោះឆ្នោតដែលត្រូវបានបង្ហោះលើទំព័រ Facebook របស់ស្ថានទូតអាមេរិកប្រចាំកម្ពុជានៅថ្ងៃទី25ខែកក្កដានេះត្រូវបានផ្សព្វផ្សាយក្នុងន័យដើមទាំងជាភាសាខ្មែរនិងភាសាអង់គ្លេសថាគ្មានភ្ញៀវឬអ្នកសង្កេតការផ្លូវការណាម្នាក់មកពីរដ្ឋាភិបាលសហរដ្ឋអាមេរិកនឹងចូលរួមសង្កេតការបោះឆ្នោតជាតិនៅកម្ពុជានៅថ្ងៃទី29ខែកក្កដាឆ្នាំ2018ទេការសម្រេចចិត្តនេះគឺស្របតាមសេចក្តីថ្លែងការណ៍របស់សហរដ្ឋអាមេរិកតាំងពីខែវិច្ឆិកាឆ្នាំ2017មកដែលបានសម្ដែងកង្វល់យ៉ាងជ្រាលជ្រៅចំពោះការវិវត្តផ្នែកនយោបាយនៅប្រទេសកម្ពុជាលោក Aren Swartjes អ្នកនាំពាក្យស្ថានទូតអាមេរិកប្រចាំកម្ពុជាបដិសេធមិនធ្វើអត្ថាធិប្បាយជុំវិញការបង្ហោះសេចក្តីជូនដំណឹងនិងសេចក្តីថ្លែងការណ៍ទាំងនេះយ៉ាងណាក៏ដោយគេមើលឃើញថាការចេញសេចក្តីថ្លែងការណ៍របស់ស្ថានទូតអាមេរិកប្រចាំកម្ពុជានេះធ្វើឡើងស្របពេលដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជោបបានបញ្ចប់ការទទួលពាក្យស្នើសុំធ្វើជាអ្នកសង្កេតការអន្តរជាតិនៅថ្ងៃទី25ខែកក្កដានេះដោយមិនមានការចូលរួមសង្កេតការពីតំណាងសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបអ្នកសង្កេតការអន្តរជាតិក្នុងការបោះឆ្នោតអាណត្តិនេះភាគច្រើនមកពីតំណាងប្រទេសមិនកាន់លទ្ធិប្រជាធិបតេយ្យដែលក្នុងនោះរួមមានប្រទេសចិនសិង្ហបុរីវៀតណាមនិងមីយ៉ាន់ម៉ាជាដើមលោកហងពុធាអ្នកនាំពាក្យកោជោបប្រាប់ VOA នៅរសៀលថ្ងៃពុធនេះថាកោជោបបានទទួលស្គាល់អ្នកចូលរួមសង្កេតការអន្តរជាតិជាផ្លូវការចំនួន213នាក់លោកបន្ថែមថាការមិនដាក់អ្នកសង្កេតការរបស់សហរដ្ឋអាមេរិកមិនធ្វើឲ្យប៉ះពាល់ដល់ដំណើរការនៃការបោះឆ្នោតនៅកម្ពុជានោះទេភាគីអន្តរជាតិគឺជាភាគីពាក់ព័ន្ធមួយប៉ុន្តែបើសិនជាភាគីនោះមិនចាប់អារម្មណ៍អាហ្នឹងត្រូវតែលើការសម្រេចចិត្តរបស់ខ្លួនឯងទេប៉ុន្តែសម្រាប់កោជបបានបំពេញទុនទីស្របតាមច្បាប់ហើយកោជបនឹងបម្រើសេវាបោះឆ្នោតជូនប្រជាពលរដ្ឋនៅថ្ងៃអាទិត្យទី29ខែកក្កដានេះហើយបាទសហរដ្ឋអាមេរិកដែលជាប្រទេសតែងគាំទ្រការបោះឆ្នោតនៅកម្ពុជាជាច្រើនអាណត្តិកន្លងមកបានប្រកាសដកខ្លួនឈប់គាំទ្រការបោះឆ្នោតនៅកម្ពុជាបន្ទាប់ពីតុលាការកំពូលបានរំលាយគណៈបក្សសង្គ្រោះជាតិដែលជាគណៈបក្សមានអ្នកគាំទ្រជាង 40% នៅទូទាំងប្រទេសកាលពីខែវិច្ឆិកាឆ្នាំ2017សហភាពអឺរ៉ុបក៏បានដកខ្លួនឈប់គាំទ្រការបោះឆ្នោតនៅកម្ពុជាព្រមគ្នាជាមួយសហរដ្ឋអាមេរិកដោយលើកឡើងថាការបោះឆ្នោតដែលមិនមានការចូលរួមពីគណៈបក្សសង្គ្រោះជាតិគឺជាការបោះឆ្នោតដែលមិនមានភាពសេរីយុត្តិធម៌និងមិនត្រឹមត្រូវតាមច្បាប់ស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាកាលពីថ្ងៃអង្គារក៏បានជូនដំណឹងនៅលើទំព័រ Facebook និងគេហទំព័ររបស់ខ្លួនដោយបានប្រាប់ដល់ពលរដ្ឋអាមេរិកកាំងដែលកំពុងស្ថិតនៅក្នុងប្រទេសកម្ពុជាឲ្យប្រុងប្រយ័ត្នចំពោះសុវត្ថិភាពនិងសន្តិសុខរបស់ខ្លួនក្នុងអំឡុងពេលនៃការបោះឆ្នោតនៅថ្ងៃអាទិត្យនេះសក្តិជនដំណឹងនោះបន្ថែមថាការបោះឆ្នោតជាតិជ្រើសតាំងតំណាងរាស្ត្រនៅថ្ងៃអាទិត្យនេះអាចនឹងមានការប្រមូលផ្តុំផ្សេងៗដែលអាចមានការប្រឈមដាក់គ្នាដោយមិនមានសញ្ញាព្រមានទុកជាមុនស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាបានណែនាំពលរដ្ឋរបស់ខ្លួនក្នុងសក្តិជនដំណឹងនោះតាមន័យដើមថាជៀសវាងតែក្បែរការប្រមូលផ្តុំដែលមានទ្រង់ទ្រាយធំនិងត្រូវចាក់ចេញពីទីនោះប្រសិនបើមានមនុស្សប្រមូលផ្តុំកាន់តែច្រើនជៀសវាងការចូលរួមសកម្មភាពនានាពាក់ព័ន្ធនឹងបាតុកម្មនិងការបោះឆ្នោតជៀសវាងការធ្វើដំណើរទៅតាមខេត្តនានាដែលមិនចាំបាច់ដោយសារផ្លូវថ្នល់អាចមានមនុស្សច្រើនប្រាប់មិត្តភ័ក្តិឬក្រុមគ្រួសារពីគម្រោងនៃការធ្វើដំណើររបស់អ្នកត្រៀមគម្រោងនៃការធ្វើដំណើរជាមុនប្រសិនបើចាំបាច់តាមដានព័ត៌មានក្នុងស្រុកដើម្បីទទួលបានព័ត៌មានថ្មីៗអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានបានបង្ហោះសារលើទំព័រ Facebook របស់លោកនៅព្រឹកថ្ងៃពុធនេះដោយប្រតិកម្មទៅនឹងសេចក្តីជូនដំណឹងរបស់ស្ថានទូតសហរដ្ឋអាមេរិកថាកិច្ចការពារជំនន់របស់សហរដ្ឋអាមេរិកមិនមែនជាការឆ្លុះបញ្ចាំងនឹងភាពជាក់ស្ដែងនោះទេ
លោកបន្ថែមថាក្នុងសង្គមរបស់សហរដ្ឋអាមេរិកតែងប្រឈមនឹងភាពហិង្សាការសម្លាប់មនុស្សគ្រប់រូបភាពជាប្រចាំដែលធ្វើឲ្យរដ្ឋាភិបាលអាមេរិកកាន់មានការប្រុងប្រយ័ត្នកម្រិតខ្ពស់ដើម្បីការពារប្រជាពលរដ្ឋរបស់គេពីភាពឃោរឃៅទាំងនោះប៉ុណ្ណោះអ្នកនាំពាក្យរដ្ឋាភិបាលដែលមានសញ្ជាតិអាមេរិកកាំងរូបនេះបន្ថែមក្នុងន័យដើមថាការប្រកាសព័ត៌មានរបស់ស្ថានទូតអាមេរិកប្រចាំកម្ពុជាពុំមានឥទ្ធិពលឬឧបសគ្គណាមួយប្រឆាំងឬបំផ្លាញដំណើរការបោះឆ្នោតសកលរបស់កម្ពុជាដែលធ្វើឡើងមួយថ្ងៃគត់គឺថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខយ៉ាងខ្លីហើយការបោះឆ្នោតសកលនេះជាការសម្រេចចិត្តខ្ពស់របស់ប្រជាពលរដ្ឋខ្មែរក្នុងកិច្ចថែរក្សាដំណើរការលទ្ធិប្រជាធិបតេយ្យសេរីពហុបកនិងការទទួលខុសត្រូវជោគវាសនាដោយខ្លួនឯងដែលគ្មានបរទេសណាជ្រៀតជ្រែកបានឡើយចំណែកនាយឧត្តមសេនីយ៍ខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃប្រាប់ VOA ថាសេចក្តីជូនដំណឹងរបស់ស្ថានទូតអាមេរិកគឺជាការបញ្ចេញមតិដោយមានភាពភ័យបារម្ភរបស់ពួកគេប៉ុណ្ណោះលោកបន្ថែមថាការបោះឆ្នោតខាងមុខនេះនឹងមិនមានភាពមិនប្រក្រតីណាមួយអាចកើតឡើងនោះទេសម្រាប់ការចាត់ចែងការបោះឆ្នោតគិតពីសន្តិសុខពេញទៅគឺនៅល្អល្អមែនទែនស្ទើរតែ 100% ប្រហែលជាចាប់តាំងពីថ្ងៃចុះឈ្មោះបោះឆ្នោតឯពីឈ្មោះរហូតដល់ខុសសារនេះដល់បងនេះបានជាប្រមាណ3សប្តាហ៍ពុំទាន់មានអំពើហិង្សាទេហើយគ្មានដំណាក់រងរបួសឬហូរឈាមឬក៏ស្អីទេសារតែការបោះឆ្នោតទៅទេហើយយើងសង្ឃឹមថារៀបការនេះនឹងបន្តរហូតដល់ថ្ងៃរាប់ស្ដេចរដ្ឋនោះថ្ងៃស្អាតទៅតាមរបាយថ្មីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6ដោយមិនមានវត្តមានគណៈបក្សសង្គ្រោះជាតិនៅថ្ងៃអាទិត្យនេះនឹងមានការពង្រាយកងកម្លាំងយុទ្ធពលខេមរភូមិន្ទនិងកម្លាំងកងរាជអាវុធហត្ថសរុបប្រមាណជា 80,000 នាក់រួមទាំងកម្លាំងប្រជាការពារប្រមាណជា 20,000 នាក់បន្ថែមទៀតដើម្បីការពារសន្តិសុខនិងសណ្តាប់ធ្នាប់ការបោះឆ្នោតនេះត្រូវបានគេមើលឃើញថានឹងមិនមានគណៈបកនយោបាយណាមួយអាចប្រកួតប្រជែងជាមួយគណៈបកកាន់អំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយអាណត្តិមុនៗបាននោះទេរីការពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA ចាសសូមអរគុណកញ្ញាវិជ្ជការដែលបានរាយការណ៍អំពីការប្រកាសរបស់ស្ថានទូតអាមេរិកដែលបញ្ជាក់អំពីមិនមានភ្ញៀវឬអ្នកសង្កេតការផ្លូវការណាម្នាក់ពីរដ្ឋាភិបាលសហរដ្ឋអាមេរិកនឹងចូលរួមសង្កេតការនៅក្នុងការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដានេះទេចាសកញ្ញាវិជ្ជការចោះក្រៅពីរដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកថាតើមានប្រទេសណាផ្សេងទៀតដែលនាពេលថ្មីៗនេះប្រកាសមិនបញ្ជូនអ្នកសង្កេតការរបស់ខ្លួនឲ្យចូលរួមនៅក្នុងសង្កេតចូលរួមសង្កេតការបោះឆ្នោតនៅថ្ងៃអាទិត្យនេះចាសជាអគ្គនាយកត្រីបេចិនដាយើងឃើញថាបន្ទាប់ពីម្ចាស់ជំនួយធំធំដូចជាសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានដកខ្លួនឈប់គាំទ្រការបោះឆ្នោតនៅកម្ពុជាថ្ងៃពុធនេះយើងមកឃើញថារដ្ឋាភិបាលជប៉ុនដែលជាម្ចាស់ជំនួយដ៏ធំមួយទៀតក្នុងចំណោមម្ចាស់ជំនួយធំធំដែលផ្ដល់ជំនួយឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលហៅកាត់ថាគោជបហើយជាស្ថាប័នជាតិនៃការរៀបចំការបោះឆ្នោតសម្រាប់កម្ពុជាហ្នឹងគឺបានប្រកាសមិនដាក់អ្នកសង្កេតការណ៍របស់ខ្លួននៅក្នុងការបោះឆ្នោតថ្ងៃអាទិត្យនេះទេហើយយើងមើលឃើញថាបើតាមការរាយការណ៍របស់សារព័ត៌មាន Reuters រដ្ឋាភិបាលជប៉ុននោះគឺអាចបានបញ្ជាក់អំពីមូលហេតុនៃការសម្រេចថាមិនដាក់អ្នកសង្កេតការណ៍របស់ខ្លួនដើម្បីចូលរួមក្រុមមើលការបោះឆ្នោតនៅកម្ពុជាទីទេចាចាចាសូមអរគុណកញ្ញាចុះចំណាយពាក់ព័ន្ធទៅនឹងការធ្វើយុទ្ធនាការមិនទៅបោះឆ្នោតឬក៏គេហៅថាយុទ្ធនាការម្រាមដៃស្អាតនោះថាតើរហូតមកទល់ពេលនេះទាំងអាជ្ញាធរឬក៏រដ្ឋាភិបាលកម្ពុជានឹងមានប្រតិកម្មយ៉ាងណាចំពោះយុទ្ធនាការនេះចាចាឃើញថាគណៈដាលអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិដែលត្រូវបានតឡាការរំលាយក្នុងពេលកន្លងមកហ្នឹងបានថាអ្នកដែលគាត់ដែលមិនគ្រប់គ្រងទៅនឹងការដឹកនាំរបស់រដ្ឋាភិបាលកម្ពុជាគឺបាននឹងកំពុងតែបង្ហោះនៅសារផ្សេងផ្សេងបង្ហាញអំពីការមិនទៅបោះឆ្នោតហើយឃើញថាពួកគាត់ធ្វើឡើងនោះគឺស្ទើរតែជារៀងរាល់ថ្ងៃទៅតាមបណ្ដាញសង្គមក៏ដូចជាតាមអ៊ីនធឺណិតអីផ្សេងផ្សេងហើយយើងមើលឃើញថាគណៈដែលពួកគាត់កំពុងតែបង្ហោះសារបង្ហាញអំពីការមិនទៅបោះឆ្នោតអីហ្នឹងយើងឃើញថារដ្ឋាភិបាលកម្ពុជាក៏ដូចជាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហ្នឹងគឺឃើញថាបានពមៀនអំពីការចាត់វិធានការផ្សេងផ្សេងទៅលើពួកគាត់ក៏ដូចជាការអំពាវនាវឲ្យនឹងមហាសាទាំងអស់នោះហើយយើងមើលឃើញថាកាលពីម្សិលមិញហ្នឹងលោកគឹមសន្តិភាពដែលជាអ្នកនាំពាក្យក្រសួងយុតិធម៌បានបង្ហោះនៅលើទំព័រ Facebook របស់លោកហើយលោកលើកឡើងថាការអំពាវនាវឬក៏ផ្សព្វផ្សាយព័ត៌មានដែលនាំឲ្យពលរដ្ឋមិនរបស់ឆ្នោតគឺជាការបង្កភាពបឹកបោដល់សង្គមហើយលោកក៏បានលើកឡើងថាសកម្មភាពបែបនោះទាំងអស់នោះគឺជាបទល្មើសដែលត្រូវចាប់ប្រកាន់តាមមាត្រា492នៃក្រមព្រហ្មទណ្ឌដែលបានចែងអំពីការញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតដែលអាច
នៅខ្ញុំទៅចាតើអាចប្រឈមទៅនឹងការផ្ដាំទីតោះដាក់ពន្ធនាគារពី6ខែទៅ2ឆ្នាំហើយនឹងពិន័យជាប្រាក់2លានរៀលទៅ4លានរៀលហើយខ្ញុំមកឃើញថាលោកខៀវសុធៈដែលជាអ្នកនាំពាក្យក្រសួងមហាផ្ទៃនោះក៏គាត់បានបញ្ជាក់បន្ថែមដែរថាសម្រាប់យុទ្ធនាការមករៀនដៃស្អាតដែលឃើញថាបង្ហាញអំពីការមិនទៅចោះឈ្មោះឬក៏មិនទៅចូលរួមការបោះឆ្នោតអីដែរនោះគឺនឹងត្រូវចាប់ខ្លួនដើម្បីឲ្យផាកពិន័យទៅតាមច្បាប់ស្តីអំពីច្បាប់ពាក់ព័ន្ធទៅនឹងការបោះឆ្នោតហើយលោកបានបន្ថែមថារហូតមកដល់ពេលនេះគឺមានសមត្ថកិច្ចបានគាត់ខ្លួនអ្នកធ្វើយុទ្ធនាការនោះជាបន្តបន្ទាប់យ៉ាងណាក៏ដោយតែលោកអត់បានបញ្ជាក់ទេថាសមត្ថកិច្ចយើងនេះគាត់ខ្លួនបាននៅអ្នកមហាសាមរៀនដៃស្អាតនោះប្រហែលអ្នកនេះទេចាចាសូមអរគុណច្រើនកញ្ញាវិជ្ជាដោយសារតែយើងអស់ពេលតែត្រឹមនេះទៅហើយអ្នកខ្ញុំសូមបញ្ចប់បទសន្ទនាតែត្រឹមនេះចាសូមជម្រាបលាចាចាជម្រាបលាអ្នកស្រីពីចំដានលោកអ្នកកំពុងតែស្ដាប់ VOA សំឡេងសហរដ្ឋអាមេរិក khmer.voanews.com បន្ទាប់ពីរដ្ឋាភិបាលបានប្រកាសជាច្រើនដងប្រឆាំងជនណាដែលធ្វើសកម្មភាពមិនអោយពលរដ្ឋទៅបោះឆ្នោតនៅថ្ងៃអាទិត្យទី29ខែកក្កដានេះគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្តឹងលោកជួងជុងីដែលជាមេធាវីមួយរូបតាមមាត្រា142នៃច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអ្នកនាំពាក្យគណៈបកកម្មការអំណាចអះអាងថាលោកជួងជុងីបានបំពានបំរាមហាមប្រជាពលរដ្ឋដែលមានសិទ្ធិបោះឆ្នោតមិនអោយទៅបោះឆ្នោតលោកហុលរស្មីនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកគ្រប់គ្រងប្រទេសបានប្តឹងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជោបឲ្យចាត់វិធានការចំពោះលោកជួងជងីចំពោះសកម្មភាពរបស់លោកតាមបណ្ដាញសង្គម Facebook ក្នុងការរៀបរៀងមិនអោយពលរដ្ឋទៅបោះឆ្នោតនេះបើតាមការបញ្ជាក់របស់អ្នកនាំពាក្យគណៈបកកណ្ដាលអំណាចនិងសេចក្តីប្រកាសរបស់កោជោបការប្តឹងរបស់គណៈបកប្រជាជនកម្ពុជាប្រឆាំងនឹងលោកមេធាវីជួងជងីដែលគេដឹងថាជាអ្នកការពារក្តីដល់មេដឹកនាំនយោបាយនិងសកម្មជនគណៈបកប្រឆាំងបានធ្វើឡើងបន្ទាប់ពីលោកបានថ្លែងលើទំព័រ Facebook របស់លោកដោយលើកឡើងថាអ្នកដែលមិនបានបោះឆ្នោតនោះគឺមិនមានទោសនោះទេហើយការអំពាវនាវរបស់អ្នកគាំទ្រគណៈបកប្រឆាំងពីខាងក្រៅប្រទេសមិនអោយពលរដ្ឋទៅបោះឆ្នោតនោះក៏មិនមានការខុសទាស់អីនោះដែរយោងតាមសេចក្តីប្រកាសរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតចុះថ្ងៃទី24ខែកក្កដាបានលើកឡើងអំពីបរិយាកាសនៃការឃោសនាបោះឆ្នោតនៅថ្ងៃទី18ថាបានប្រព្រឹត្តទៅដោយរលូនគ្មានអំពើហិង្សានៅក្របខ័ណ្ឌទូទាំងប្រទេសសេចក្តីប្រកាសក៏បានបញ្ជាក់ថាមានករណីមួយដោយឡែកគណៈបកប្រជាជនកម្ពុជាស្នើសុំកោជោបចាត់វិធានការចំពោះលោកជួងជងីដែលបានប្រើប្រាស់មធ្យោបាយតាមបណ្ដាញទំនាក់ទំនងសង្គម Facebook ប្រព្រឹត្តអំពើទុច្ចរិតបំពានច្បាប់ក្នុងគោលបំណងរារាំងប្រជាពលរដ្ឋដែលមានសិទ្ធិបោះឆ្នោតមិនអោយទៅបោះឆ្នោត VOA មិនអាចទំនាក់ទំនងអ្នកនាំពាក្យកោជបលោកហងពុធាដើម្បីសុំការអធិប្បាយបន្ថែមលើចំណាត់ការរបស់កោជបបាននោះទេលោកសុខអ៊ីសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រាប់ VOA នៅថ្ងៃពុធនេះថាប្រជាពលរដ្ឋមានសិទ្ធិទៅឬមិនទៅបោះឆ្នោតហើយបើមានអ្នកដែលរារាំងពលរដ្ឋមិនអោយទៅបោះឆ្នោតនោះកោជបនឹងត្រូវចាត់វិធានការលោកមានប្រសាសន៍បន្ថែមថាលោកជុងជុងងីបានបំពានបំរាមរបស់តុលាការកំពូលដែលបានហាមមិនអោយមន្ត្រីគណៈបកប្រឆាំងចំនួន118អ្នកពីការធ្វើនយោបាយលោកបានបញ្ជាក់ថាលោកជុងជុងងីស្ថិតនៅក្នុងបញ្ជីឈ្មោះមន្ត្រីទាំង118អ្នកនោះខ្ញុំយល់ថាលោកជុងជុងងីនេះក៏ជាមានឈ្មោះមួយនៅក្នុងចំណោម118អ្នកដែលហាមឃាត់ដោយតុលាការកំពូលមិនឲ្យធ្វើសកម្មភាពនយោបាយឥឡូវនេះបើសិនណាជាគាត់និយាយអញ្ចឹងបានស្រីគាត់នៅតែធ្វើនយោបាយបំពេញលើបំរាមសារនៃការស្ថាបពររបស់តុលាការកំពូលអាហ្នឹងក៏នៅតែជាប់ពីរដ្ឋភាពភ័យភើច្បាប់ដែលត្រូវប្រឈមមុខចំពោះមុខតុលាការហើយបាទ VOA មិនទាន់អាចសុំការអធិប្បាយពីលោកជុងជងីបានភ្លាមភ្លាមនោះនៅឡើយទេនៅថ្ងៃពុធនេះប៉ុន្តែបើតាមការអធិប្បាយនិងការបង្ហោះវីដេអូឃ្លីបនៅលើទំព័រ Facebook របស់លោកជុងជងីបានឲ្យដឹងថាមេធាវីរូបនេះបានបញ្យល់ថាការមិនទៅបោះឆ្នោតមិនអាចទទួលបានការដាក់ទោសនោះឡើយហើយថាសកម្មភាពអំពាវនាវរបស់អ្នកគាំទ្រគណៈបកប្រឆាំងពីក្រៅស្រុកមិនអោយពលរដ្ឋទៅបោះឆ្នោតនោះក៏មិនអាចទទួលរងការដាក់ទោសនោះដែរលោកត្រូវបានគេឃើញថ្លែងក្នុងវីដេអូឃ្លីបមានរយៈពេលជាង10នាទីបង្ហោះនៅថ្ងៃទី17ខែកក្កដាក្នុងទំព័រ Facebook របស់លោកថាអ្នកខ្លះដែលគ្រប់គ្រងគណៈបកប្រឆាំងក៏នៅខាងប្រទេសគាត់ស្រាយមកថាកុំអោយទៅបោះឆ្នោតអានឹងមិនហៅថារីរៀងអានឹងគេហៅថាបញ្ចោកុំអោយទៅបោះឆ្នោតអានឹងមិនមែនរីរៀងទេពីព្រោះអ្នកដែលនៅក្នុងស្រុកគាត់ចង់ទៅបោះឆ្នោតទៅបានតើហើយអ្នកនៅក្រៅស្រុកគាត់មានអាចមកចាប់ជោងជើងជោងដៃមិនអោយទៅបោះឆ្នោតបានណាអញ្ចឹងបើបងប្អូនចង់ទៅបោះឆ្នោត
តាមអ្នកនៅក្រៅទេរៀបរៀងបងប្អូនវាមិនបានអញ្ចឹងយើងកុំយកអាពាកបញ្ចុះបញ្ចោហ្នឹងមកប្រឡងថារៀបរៀងអានេះគឺជាកំដឹកទុច្ចរិតឬមួយជាអំពើទុច្ចរិតរបស់បុគ្គលទីមួយចំនួនយោងតាមសេចក្តីការរបស់អង្គភាពព័ត៌មាន Fresh News ដែលស្និទ្ធនឹងរដ្ឋាភិបាលបានឥដឹងពីលិខិតស្នើសុំរបស់គណៈបកប្រជាជនកម្ពុជាឲ្យកោជបចាត់វិធានការចំពោះលោកជុងជងីលិខិតស្នើសុំនោះត្រូវបានអង្គភាពព័ត៌មាននេះដកស្រង់ខ្លឹមសារតាមន័យដើមថាកាលពីថ្ងៃទី17ខែកក្កដាឆ្នាំ2018និងបន្តរហូតមកដល់បច្ចុប្បន្ននេះឈ្មោះជុងជងីដែលមានអាសយដ្ឋានស្នាក់នៅផ្ទះលេខ 12B ផ្លូវ197សង្កាត់ទំនប់ទឹកខណ្ឌចំការមនរាជធានីភ្នំពេញបាននឹងកំពុងធ្វើសកម្មភាពផ្សព្វផ្សាយតាមបណ្ដាញសង្គម Facebook របស់ខ្លួនប្រព្រឹត្តអំពើទុច្ចរិតរំលោភបំពានលើបញ្ញត្តិមាត្រា142នៃច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រសកម្មភាពរបស់ឈ្មោះជុងជងីនេះគឺពិតជាមានចេតនានិងគោលបំណងច្បាស់លាស់ក្នុងការបំផុសគំនិតទប់ស្កាត់និងរារាំងប្រជាពលរដ្ឋដែលមានសិទ្ធិបោះឆ្នោតមិនអោយទៅបោះឆ្នោតដែលនឹងប្រព្រឹត្តទៅនាថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខនេះមាត្រា142នៃច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្របានចែងថាត្រូវផាកពិន័យជាប្រាក់5លានរៀលឬប្រមាណជា1240ដុល្លារអាមេរិកទៅ20លានរៀលឬប្រមាណជា5000ដុល្លារអាមេរិកដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដោយពុំទាន់គិតដល់ទោសប្រមទានផ្សេងទៀតចំពោះជនណាដែលតាមក្រមមជ្ឈបាយទុច្ចរិតដោយក្នុងនោះមានការរៀបរៀងប្រជាពលរដ្ឋដែលមានសិទ្ធិបោះឆ្នោតមិនអោយទៅបោះឆ្នោតបង្កការរំខានមិនអោយដំណើរការបោះឆ្នោតបានបង្កការរំខានមិនអោយរាប់សន្លឹកឆ្នោតបាននិងទិញសន្លឹកឆ្នោតដោយសម្ភារៈឬដោយប្រកាសប្រទេសកម្ពុជាគ្រោងធ្វើការបោះឆ្នោតជាតិនៅថ្ងៃអាទិត្យទី29ខែកក្កដាឆ្នាំ2018ដោយមានគណៈបកកណ្ដាលអំណាចនិងគណៈបកនយោបាយចំនួន19ផ្សេងទៀតចូលរួមតែមិនមានវត្តមានរបស់គណៈបកសង្គ្រោះជាតិដែលត្រូវបានរំលាយចោលកាលពីឆ្នាំមុនក្នុងសំណុំរឿងក្បត់ជាតិអវត្តមានរបស់គណៈបកប្រឆាំងដ៏សំខាន់នេះបានបង្កការរិះគន់ជាច្រើនពីក្រុមអង្គការសិទ្ធិមនុស្សអន្តរជាតិអំពីភាពស្របច្បាប់នៃការបោះឆ្នោតនាពេលខាងមុខនេះរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA នៅនាងជីទីមេត្រីតទៅទៀតនេះគឺជាកម្មវិធី Hello VOA ពិសេសដែលពិភាក្សាអំពីជំរើសម្ចាស់ឆ្នោតក្រោមប្រធានបទទូនីតិរបស់តំណាងរាស្ត្រនិងគណៈរដ្ឋមន្ត្រីបន្ទាប់ពីការបោះឆ្នោតវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកបណ្ឌិតឡៅម៉ុងហៃអ្នកវិភាគនយោបាយនិងលោកណាន់ស៊ីអតីតអ្នកតំណាងរាស្ត្រហើយក្រោយពីកម្មវិធី Hello VOA ពិសេសនេះលោកឈឹមសមិទ្ធនឹងជួនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចា៎ឥឡូវនេះនាងខ្ញុំសូមជូនកម្មវិធីនេះទៅលោកសុខខេមរាដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធី Hello VOA ពិសេសនៅរាត្រីនេះពីរាជធានីភ្នំពេញចា៎លោកខេមរាសូមជើញចា៎បាទសូមអរគុណសុភិចិន្តាបាទប្រិមិត្តដូចបានជម្រាបហើយអំពីប្រធានបទហើយនឹងវាគ្មិននៅរាត្រីនេះបាទហើយ VOA នឹងធ្វើការជជែកហើយនឹងផ្ដល់ជូននៅព័ត៌មានផ្សេងផ្សេងពីអ្នកសួរឬក៏វាគ្មិននៅទីនេះបាទគឺមានលោកបណ្ឌិតឡើងបង្ហាយហើយនឹង VOA កំពុងព្យាយាមតាក់ទងលោកណានស៊ីដែលជាអតីតតំណាងរាស្ត្រដើម្បីចូលរួមជាវាគ្មិនផងដែរដើម្បីជម្រាបជូនប្រិមិត្តអំពីបទពិសោធន៍ផ្សេងផ្សេងបើសិនជា VOA អាចតាក់ទងបានបាទឥឡូវមុននឹងចាប់ផ្ដើមកម្មវិធី Hello VOA ដោយមិនចង់ខាត់ពេលច្រើនអញ្ចឹងសូមជំរាបសួរលោកបណ្ឌិតឡើងមកហើយជាវាគ្មិនបាទសូមអរគុណលោកច្រើនដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធី Hello VOA នៅរាត្រីនេះអំពីជំរើសម្ចាស់ឆ្នោតគឺប្រធានបទតកតងទៅនឹងទូនីតិរបស់តំណាងរាស្ត្រនិងគណៈរដ្ឋមន្ត្រីបន្ទាប់ពីការបោះឆ្នោតបាទដើម្បីឲ្យមានជំរើសតលតែប្រជាពលរដ្ឋអ្នកបោះឆ្នោតអាចយល់ដឹងអំពីទូនីតិតំណាងរាស្ត្រហើយនឹងទូនីតិគណៈរដ្ឋមន្ត្រីថ្មីបន្ទាប់ពីការបោះឆ្នោតសិនអញ្ចឹងមុននឹងចាប់ផ្ដើមកម្មវិធីនេះសូមអញ្ជើញលោកបណ្ឌិតឡៅបង្ហាយមុនដើម្បីជម្រាបជូនម្ចាស់ឆ្នោតឬក៏ពលរដ្ឋឲ្យដឹងអំពីទូនីតិតំណាងរាស្ត្រត្រូវធ្វើឲ្យខ្លះហើយនឹងទូនីតិរបស់គណៈរដ្ឋមន្ត្រីត្រូវធ្វើឲ្យខ្លះមុននឹងពលរដ្ឋសម្រេចចិត្តនៅពេលនេះហើយបើសិនជាលោកអាចជម្រាបបានគឺជម្រាបពីបរិយាកាសមុនពេលបោះឆ្នោតផងដែរបាននៅពេលនេះសូមជិញបាទទូនីតិរបស់តំណាងរាស្ត្រដូចពាក្យខ្មែរយើងថាហៅអញ្ចឹងគឺតំណាងរាស្ត្របាទបាទដែលគេបោះឆ្នោតហ្នឹងគឺពាក្យបោះឆ្នោតឬតំណាងអឺ
អាហ្នឹងបើសិនជាឲ្យវាចំមែនតើទៅតែបេក្ខជនហ្នឹងម្នាក់ហ្នឹងបាទទៅឈរឈ្មោះក្នុងមណ្ឌលមួយអញ្ចឹងទៅបាទដើម្បីជាតំណាងគេត្រូវស្គាល់គេបាទហើយគឺអ្នកដែលយើងតំណាងគឺប្រជាពលរដ្ឋគឺពីដើមខាងកូនមណ្ឌលហ្នឹងបាទហ្នឹងក៏ត្រូវតែស្គាល់ឲ្យបានច្បាស់លាស់ដែរបាទចា៎អានឹងបើសិនជាគេហៅថាបើសិនយើងអនុវត្តប្រព័ន្ធបោះចោលខាងឯកតនាមនោះគឺបុគ្គលមួយរូបហ្នឹងបាទសំបីជាគណៈបកជាសមាជិកគណៈបកនោះគឺឈ្មោះមួយអញ្ចឹងទៅបាទក្នុងមណ្ឌលតូចៗទេបាទចា៎ប៉ុន្តែយើងអនុវត្តណាការបោះចោលបាទប្រព័ន្ធបោះចោលខាងសមាមាត្របាទដូច្នេះគឺមណ្ឌលធំហើយនឹងយកខេតជាមណ្ឌលយកខេតក្រុងជាមណ្ឌលបាទរហូតហើយគឺយើងក៏ដែរដាក់ជាបេក្ខជននោះដាក់ក្នុងបញ្ជីរបស់បកនីមួយៗទៅវិញបាទគឺបោះឆ្នោតតាមបញ្ជីហ្នឹងអត់មានការជ្រើសឬថាបេក្ខជនមួយណាទេគឺបញ្ជីគណៈបកគឺមានន័យថាបោះចោលជ្រើសឬគណៈបកទៅវិញបាទចា៎បាទនឹងហើយគឺអាចមានការលម្អាក្នុងការទូជាតំណាងគេហើយនឹងក៏ដែរមានការលម្អាក្នុងការតំណាក់តំណងរវាងដែរអ្នកស្រុកអ្នកប្របោះឆ្នោតឲ្យនឹងបាទឬក៏អ្នកថាគោមណ្ឌលនឹងបាទជាមួយនឹងតំណាងរាស្ត្រព្រោះថាមណ្ឌលមួយមួយគឺថាវាអាចមានច្រើនលើកលែងតែខេត្តប្រមាណទេដែលមានដែរសមាជិកសភាឬក៏តំណាងរាស្ត្រតែមួយរូបដូចជាព្រះវិហារឧត្តមមានជ័យអញ្ចឹងគឺមានមនុស្សតិចម្ល៉េះហើយគឺមានតែមួយតែហ្នឹងបាទសូមបីតែមានម្នាក់ហើយនឹងក៏ដោយក៏ខ្ញុំជួបដែលមានបបិសោជួបផ្ទាល់ជាមួយប្រជាប្រដ្ឋបាទម្ដងនោះគឺដែលព្រះវិហារដែលមានប្រជុំអ្នកស្រុកក៏ប្រហែលជា 3-400 អ្នកមកខ្ញុំសួរលោកមើលបាទដែលឋានណាស្គាល់ឈ្មោះដែលតំណាងរាស្ត្ររបស់ដែលគ្រួខ្លះនៅដែលប្រចាំខេត្តដែលព្រះវិហារនេះហើយតែមានតែម្នាក់ទេណាបាទចាប់តែក្នុងចំនួន 3-400 អ្នកនោះលើដៃទៅមានបានតែ 4-5 អ្នកខ្ញុំថាសួរខុសទេហេអត់ខុសទេបាទហើយរួចខ្ញុំបញ្ចូលម្ដងទៀតឲ្យសួរម្ដងទៀត 4-5 អ្នកតដែលមកទៀតបាទចាដូចនេះគឺមានអាតំណាក់តំណងរវាងតំណាងរាស្ត្រហើយនឹងកូនមណ្ឌលមានមេថ្នាក់ស្រុកដែលខ្លួនតំណាងហ្នឹងបាទបាទជាប្រោខ្លួនតំណាងនោះដូចអត់បានជិតស្និទ្ធជាមួយគ្នាបាទចាបាទហើយគឺអានេះគឺមកពីប្រព័ន្ធសមាមាត្រនេះព្រោះពេលឃោសាពេលអីឃោសាជាបាក់បាទចាហើយគឺរូបភាពអីដែលបេក្ខជននេះមានដែររូបឲ្យក្នុងជីនេះតូចតូចទេបាទចាតាមបាក់នេះយុទ្ធបិទ្ធអីឃើញតូចតូចទេក៏ប៉ុន្តែមេគណៈបាក់នោះប្រធានបាក់ហ្នឹងគឺធំធំទៅវិញបាទរហើយហើយមួយទៀតគឺដូចជាអ្នកដឹកនាំបកហ្នឹងតើថាពួកគួរហ្នឹងទៅចេញឃោសនាសកម្មជាងបេក្ខជនមួយរូបទៅវិញបាទចុះហើយគឺថាឬតកាប់តែតំណាងហ្នឹងគឺថាជាតំណាងគេហើយគឺតំណាងផលប្រយោជន៍គេក៏ប៉ុន្តែមិនមែនថាអូនៅមណ្ឌលនោះខេត្តមួយអញ្ចឹងទៅបាទហើយគឺគិតតែរឿងផលប្រយោជន៍អាដែរបាទខេត្តហ្នឹងទេគឺគេថាអាដែរមានន័យថាម៉េចគឺតំណាងរាស្ត្រមួយរូបមិនមែនតែតំណាងមណ្ឌលរបស់ខ្លួនគេគឺតំណាងប្រជាជាតិទាំងមូលបាទចាដូច្នេះមានការកិច្ចការអីដូចជាលំដាប់ជាតិអញ្ចឹងទៅគេធ្វើសេចក្តីសម្រេចឬគ្រប់គ្រងឬក៏ជួយដោះស្រាយអីគឺក្នុងនាមប្រជាជាតិទាំងមូលបាទចាបាទព្រោះផលប្រយោជន៍ជាតិទាំងមូលវិញមិនមែនផលប្រយោជន៍សម្រាប់តែមណ្ឌលខ្លួនឯងទេខេត្តមួយឬក្រុងមួយនេះទេបាទចាបាទសូមអរគុណលោកបណ្ឌិតសូមអញ្ជើញទៅកាន់គណៈរដ្ឋមន្ត្រីវិញតើតួនាទីរបស់គាត់ហើយនឹងការៀបចំតាមធម្មតាគណៈបកមួយមួយគេមានគេហៅថាដែលកម្មវិធីនយោបាយពេលឃោសនានេះគេបញ្យល់ថាគេមានគោលនយោបាយអីខ្លះគេចង់ធ្វើមកខ្លះជួយប្រជាប្រដ្ឋណាអញ្ចឹងទៅហើយដល់តែអញ្ចេះតំណាងអង់គ្លេសបានបញ្ជាក់ពីគោចវរហើយគឺគណៈកម្មការជាតិនិយមអស់ថាបានជាប់ស្របហើយហើយបញ្ជូនដល់ឈ្មោះនឹងទៅដល់រដ្ឋសភាណារដ្ឋសភាមិនទាន់រំលាយទេពេលនោះបាទចា
ព្រោះគេថាសភាតំណាងនេះចប់បណ្ដាលុះត្រាតែតំណាងនេះថ្មីទៅចូលកាន់មុខតំណែងបាទចាប្រហែលទៅដំបូងដែរហ្នឹងគឺសភាបើកមុនដំបូងគឺក្រោមអធិបតីភាពរបស់ព្រះមហាក្សត្រជាទីគោរពសក្ការៈរបស់យើងហ្នឹងបើកហើយបានពិនិត្យមើលឬសុពលភាពរបស់ជាបេក្ខជនតំណាងរាស្ត្រម្នាក់ហ្នឹងតែថាជាប់ចោលតំណាងរាស្ត្រជាប់ចោលសិនបាទបានហើយបានរៀបចំថាបោះចោលជ្រើសរើសប្រធានហើយគឺដែលប្រធានអនុប្រធានហើយបានទៅប្រធានអនុប្រធានគណៈកម្មការតាមប្រធានអាហ្នឹងបានជាប់ទុកពុកហើយបានជាទៅដែលទៅស្បត់ស្បែគឺធ្វើសច្ចាធរណជាតិចំពោះប្រភពព្រះមហាក្សត្រនិងប្រភពសម្ដេចសង្ឃរាជទាំងពីរព្រះអង្គចាពីទាំងពីរគណៈបាទចាអាហ្នឹងគឺជាប់ទុកហើយចាប់ធ្វើការទៅចាបាទរីឯរដ្ឋាភិបាលវិញនៅធ្វើការទៅហើយជាដែលក្នុងច្បាប់យើងគឺដែលបេក្ខជនត្រូវមានការស្នើបេក្ខជនដែលនាយករដ្ឋមន្ត្រីទៅប្រាប់ប្រសាទឲ្យតែតាំងបាទរួចតែតាំងហើយបានបង្កើតគណៈរដ្ឋមន្ត្រីឬរដ្ឥមន្ត្រីទៅឥឡូវទៅរដ្ឋមន្ត្រីទេបាទចេះអត់មានរដ្ឋលេខាធិការទេហើយគឺដាក់ជូនទៅសភាដើម្បីឲ្យរដ្ឋសភានឹងគឺអនុម័តគ្រប់ត្របាទចេះហើយបានជិញហើយបានមករៀបចំមកដែរកាលកម្មវិធីនយោបាយរបស់ខ្លួនបាទចេះហើយសំមួយដងគឺយ៉ាងម៉េចបាទគឺដែរយុរដ្ឋត្រីបង្ហាញដែរកម្មវិធីនយោបាយសម្រាប់អាណត្តិ5ឆ្នាំនឹងតើរដ្ឋាភិបាលធ្វើអីខ្លះមានគោលនយោបាយខ្លះយុទ្ធសាស្ត្រអីខ្លះបាទអញ្ចឹងហើយគឺឲ្យដែរគណៈរដ្ឋមន្ត្រីគឺបានដឹងទៅអស់គ្នាទៅចា៎ហើយបានបញ្ជូនអាកម្មវិធីនយោបាយនឹងមួយច្បាប់ជូនទៅរដ្ឋាភិបាលសុំការអនុម័តតាមធម្មតានៅប្រទេសគេតើកាលណាគេមានដែរកម្មវិធីថ្មីសម្រាប់ដែរអាណត្តិមួយមួយនឹងគេយកទៅបង្ហាញរដ្ឋាភិបាលតាមរយៈព្រះមហាក្សត្របាទចា៎ឬនាយករដ្ឋមន្ត្រីតែម្ដងទៅបង្ហាញរដ្ឋាភិបាលឲ្យសុំឲ្យដែលរដ្ឋាភិបាលហ្នឹងគឺអនុម័តយល់ព្រមចា៎រដ្ឋាភិបាលគេយកទៅដែរពិភាក្សាទៅគឺដែរអូចដែរបានគេអនុម័តបាទចា៎ហើយគឺគេជួយគ្រប់គ្រងព្រោះតាមធម្មតាទេតែគណៈរដ្ឋមន្ត្រីគឺមកពីគណៈបកបានច្នះឆ្នោតប្រហែលគឺដែរអគោលនយោបាយហើយកម្មវិធីនយោបាយវាតែតែបានការទទួលគ្រប់គ្រងពីប៉ុន្តែជួយយ៉ាងណាឲ្យមានការជជែកគ្នាបាទចា៎ហើយបានអនុម័តសភាអនុម័តជួយគ្រប់គ្រងទៅវិញទេបាទលោកមន្តិតឡើងមកឲ្យសុំអរគុណច្រើនបាទឥឡូវកម្មវិធី Hello VA មានវាគ្មិនមួយរូបផ្សេងទៀតគឺលោក Nancy ដែលជាអតីតអ្នកតំណាងរាស្ត្រហើយលោកមន្តិតឡើងមកឲ្យបានបញ្យលក្បោះក្បាយឲ្យអំពីបញ្ហាដូចថាទូរនីតិរបស់សភាក្តីហើយនឹងរដ្ឋសមាជិកគណៈរដ្ឋមន្ត្រីថ្មីឬនាយករដ្ឋមន្ត្រីក្តីបាទយើងមិនមានពេលជូនលោកបណ្ឌិតដើម្បីនឹងបកស្រាយបន្ថែមទៀតអំពីរឿងនេះចឹងទុកពេលឲ្យលោកណានស៊ីដែលជាអតីតអ្នកតំណាងរាស្ត្រលោកធ្លាប់ធ្វើជាតំណាងរាស្ត្រផងហើយធ្លាប់ត្រូវបានតែងតាំងជាគណៈកម្មការមហាផ្ទៃតាមខ្ញុំចាំនៅក្នុងរដ្ឋសភាផងអញ្ចឹងសូមឲ្យលោកបកស្រាយពីទូនីតិរបស់សភាថាតើតំណាងរាស្ត្រឬក៏បេក្ខជនមួយមួយត្រូវធ្វើអីឥឡូវនេះប្រជាពលរដ្ឋកំពុងរង់ចាំជ្រើសរើសដូចថាអ្នកតំណាងរាស្ត្ររបស់ខ្លួនសមាជិកគណៈរដ្ឋមន្ត្រីនៅពេលបន្តបន្ទាប់ទៀតអញ្ចឹងសូមជើញលោកណានស៊ីបាទបាទជាដំបូងខ្ញុំបាទសូមជម្រាបសួរបងប្អូនប្រជាពលរដ្ឋខ្មែរទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសជាទីគោរពខ្ញុំបាទសូមថ្លែងអំណរគុណដល់វិទ្យុ VOA ដែលបានលើកអំពីបញ្ហាសំណួរដ៏មានសារៈសំខាន់ដែលជាអាយុជីវិតរបស់ប្រទេសជាតិតាមរយៈនៃការបោះឆ្នោតជាតិម្ដងនិងបង្កើតជាតំបង្កើតរាជរដ្ឋាភិបាលខ្ញុំបាទយល់ឃើញថាភារកិច្ចរបស់អ្នកតំណាងរាស្ត្រក្រោយអំពីការជាប់ឆ្នោតគឺមានសារៈសំខាន់ណាស់តំណាងរាស្ត្រត្រូវតែបំរើប្រជាពលរដ្ឋនៅតាមមូលដ្ឋានហើយតំណាងរាស្ត្រត្រូវតែកសាងច្បាប់ដ៏ល្អដើម្បីការពារនៅឧត្តមផលប្រយោជន៍របស់ប្រជារាស្ត្រហើយបេក្ខជននីមួយៗរបស់តំណាងរាស្ត្រត្រូវតែមានការលះបង់នៅផលប្រយោជន៍ផ្ទាល់ខ្លួនដើម្បីស្ពាយនៅសម្ពាយដ៏ធំរបស់ប្រជាពលរដ្ឋនៅក្នុងមណ្ឌលនីមួយៗព្រមទាំង
ស្ពាយនៅសម្ពាយដ៏ធំមួយទៀតគឺសម្ពាយជាតិទាំងមូលធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋមានការកក់ក្ដៅក្រោយអំពីលោកផ្ដោសេចក្ដីទុកចិត្តហើយតំណាងរាស្ត្រត្រូវតែមានលក្ខណៈសម្បត្តិល្អប្រពៃនិងប្រសើរបំផុតហើយហ៊ានលះបង់គ្រប់បែបយ៉ាងដើម្បីប្រជារាស្ត្រនិងប្រជាជាតិក្រោយអំពីការបោះឆ្នោតទៅតំណាងរាស្ត្រម្នាក់ម្នាក់ពេលដែលជាប់ឆ្នោតហើយត្រូវទៅស្បុតសេចក្ដីប្រណិធានលះបង់ជីវិតដើម្បីការពារបូរណភាពទឹកដីផងដែរដូច្នេះគឺការទទួលខុសត្រូវធំធេងណាស់ហើយដូច្នេះហើយខ្ញុំសង្ឃឹមថាប្រជាពលរដ្ឋខ្មែរនឹងជ្រើសរើសនៅបេក្ខជនអ្នកតំណាងរាស្ត្រនៃគណៈបកនីមួយៗពោពេញទៅដោយសមត្ថភាពនិងធម៌ពលគ្រប់គ្រាន់ដើម្បីបងប្អូនពឹងពាក់ភ្នាក់អាស្រ័យនៅពេលមានបញ្ហានៅក្នុងមណ្ឌលនីមួយៗក៏ដូចនៅក្នុងជាតិទាំងមូលផងដែរនេះហើយជាលក្ខណៈសម្បត្តិនៃអ្នកតំណាងរាស្ត្រហើយអ្នកតំណាងរាស្ត្រគឺមានលក្ខណៈសំខាន់បំផុតមួយទៀតគឺតាមដានការអនុវត្តច្បាប់ចំពោះរាជរដ្ឋាភិបាលក្រោយអំពីបង្កើតថ្មីនៅពេលក្រោយបោះឆ្នោតជាតិនៅពេលថ្ងៃទី29ខែមុខនេះខ្ញុំយល់ឃើញថាអ្នកតំណាងរាស្ត្រមានកាតព្វកិច្ចធំមានកាតព្វកិច្ចច្រើនដើម្បីទទួលខុសត្រូវចំពោះប្រជារាស្ត្រមិនអាចបណ្ដោយឲ្យរាជរដ្ឋាភិបាលលោកធ្វើអ្វីតាមតែអ្វីដែលលោកនឹកឃើញនោះបានទេចុងហើយបានប្រទេសនៃប្រជាធិបតេយ្យនីមួយៗគេត្រូវការមានការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រដើម្បីជាតំណាងឲ្យប្រជាជាតិផងតំណាងឲ្យប្រជារាស្ត្រនៅក្នុងមណ្ឌលទាំងមូលផងដូច្នេះហើយលក្ខណៈសម្បត្តិនៃអ្នកតំណាងរាស្ត្រគឺត្រូវតែបម្រើនៅឧត្តមផលប្រយោជន៍របស់ប្រជារាស្ត្រដូច្នេះខ្ញុំសង្ឃឹមថាមិនមែនជាប់តំណាងរាស្ត្រហើយសប្បាយទេពេលដែលជាប់តំណាងរាស្ត្រហើយបានន័យថាយើងទទួលការខុសត្រូវធំធេងណាស់ចំពោះប្រជារាស្ត្រនិងចំពោះប្រវត្តិសាស្ត្រជាតិព្រោះតែកសាងច្បាប់តាមបានការអនុវត្តច្បាប់របស់រាជរដ្ឋាភិបាលថាតើវាអាចប៉ះពាល់ដល់ផលប្រយោជន៍របស់ប្រជារាស្ត្រទេពេលដែលរដ្ឋាភិបាលអនុវត្តច្បាប់នេះមួយនឹងមួយដូច្នេះហើយខ្ញុំយល់ឃើញថានេះជាលក្ខណៈសំខាន់បំផុតហើយចំពោះរាជរដ្ឋាភិបាលវិញក្រោយអំពីបានទទួលសម្លឹកឆ្នោតពីតំណាងរាស្ត្ររៀបចំរាជរដ្ឋាភិបាលទៅគឺមានលក្ខណៈសំខាន់បំផុតធ្វើយ៉ាងណាឲ្យប្រជាជាតិបានសុខផ្សេងផ្សានធ្វើយ៉ាងណាឲ្យសង្គមមានការអភិវឌ្ឍធ្វើយ៉ាងណាឲ្យប្រជាជនរាស្ត្រមានក្តីសង្ឃឹមហើយរស់នៅក្នុងសេចក្តីថ្លៃថ្នូរនេះហើយដែលជាសេចក្តីត្រូវការរបស់ប្រជាជនរាស្ត្រចំពោះតំណាងរាស្ត្រនិងរាជរដ្ឋាភិបាលបាទបាទសូមអរគុណច្រើនលោកណាន់ស៊ីបាទប្រិមិត្តកំពុងតាមដានស្ដាប់កម្មវិធី Hello VOA បាទបាទប្រិមិត្តនេះជាកម្មវិធី Hello VOA និយាយអំពីជំរឿសម្ចាស់ឆ្នោតហើយយើងពិភាក្សាលម្អិតអំពីទួនាទីរបស់អ្នកតំណាងរាស្ត្រនិងគណៈរដ្ឋមន្ត្រីបន្ទាប់ពីការបោះឆ្នោតហើយលោកបណ្ឌិតឡាវមង្ហៃជាអ្នកវិភាគនយោបាយជាវាគ្មិនហើយលោកណាន់ស៊ីជាអតីតតំណាងរាស្ត្រជាវាគ្មិននៅរាត្រីនេះផងដែរបាទឥឡូវមុននឹងដូចថាបុគ្គលនីតិនេះជូនទៅលោកណាន់ស៊ីម្ដងទៀតចង់អញ្ជើញលោកបណ្ឌិតឡាវមង្ហៃលោកបានតាមដានស្ថានភាពរៀបចំគណៈរដ្ឋមន្ត្រីក្តីឬក៏សភាក្តីជាច្រើនទស្សវត្សមកហើយខ្ញុំចង់ឲ្យលោកបានបញ្ជាក់ថាការដែលកោះហៅរដ្ឋាភិបាលឬក៏តំណាងរដ្ឋាភិបាលដើម្បីមកសាកសួរនៅរឿងអ្វីមួយផ្សេងផ្សេងតើមានប្រសិទ្ធភាពប៉ុណ្ណាទៅប្រព័ន្ធផ្ទៀងផ្ទាត់ហ្នឹងតើមកដល់ពេលនេះដែលលោកសង្ឃឹមទៅថ្ងៃមុខឬក៏ថ្ងៃក្រោយទៀតដែលក្រោយពីបោះឆ្នោតនេះទៅបាទអានេះរឿងយើងមិនទាន់គិតថាការបោះឆ្នោតនេះវាប្រព្រឹត្តទៅយ៉ាងណាទេប៉ុន្តែចង់និយាយអំពីដំណើរការហ្នឹងបាទនេះជាផ្នែកមួយយ៉ាងសំខាន់នៃដំណើរការរបស់រដ្ឋាភិបាលបាទហើយច្បាប់យើងចែងថារដ្ឋាភិបាលមានការទទួលខុសត្រូវចំពោះរដ្ឋាភិបាលបាទឬមួយរដ្ឋមន្ត្រីមួយរូបឬរួមទាំងកដានាយករដ្ឋមន្ត្រីឬមួយដែរគណៈរដ្ឋមន្ត្រីទាំងមូលបាទចា៎បាទដូច្នេះគេត្រូវតែឆ្លើយតបនឹងសំណួរអីផ្សេងទៅពីចំណាក់សូម្បីតែតំណាងរាស្ត្រមួយរូបមួយរូបក្រោយតួអង្គតែមួយក៏ដោយក៏ត្រូវតែឆ្លើយតបហើយគឺអានឹងគេចែងជុំក៏រដ្ឋធម្មនុញ្ញហើយនឹងហៅបទវិធីផ្សេងក្នុងរបស់រដ្ឋសភាហើយគេថាមួយសព្ទាសភាត្រូវទុកមួយថ្ងៃដើម្បីសំណួរចម្លើយបាទមានន័យថារដ្ឋមន្ត្រីក្តីនាយករដ្ឋមន្ត្រីក្តីបាទគឺត្រូវដាក់វេនគ្នាទៅឆ្លើយតបនឹងសំណួរបាទ
អំពីរឿងអ្វីអ្វីដែលតំណាងនេះមួយរូបរូបនោះរូបក៏ច្រើនគ្នាបាទដាក់សំណួរទៅបាទចា៎ហើយឲ្យគេគិតគូរទៅរកចម្លើយរកអីទៅគឺដាក់វេនគ្នាដូចជាដំណើរការក៏ហៅថាប្រជាធិបតេយ្យរបបសុភាហ្នឹងសុភភាពវាត្រូវមានដំណើរការអញ្ចឹងបាទហើយក្នុងរដ្ឋធម្មនុញ្ញគឺធ្វើអញ្ចឹងគឺត្រឹមត្រូវរបស់គេគឺមួយថ្ងៃឥឡូវនេះបានសម្រេចថាថ្ងៃប្រហ័សរៀងរាល់ថ្ងៃប្រហ័សត្រូវមានតែនីតិណែសួរចម្លើយឆ្លើយនឹងសំណួររបស់ហើយតាមពិតទៅវាត្រូវពេញអង្គសុភាពេញអង្គបាទនៅប្រទេសគេនេះឲ្យខ្ញុំឃើញច្បាស់ហើយដូចជាអូស្ត្រាលីដូចជាដែរអង់គ្លេសដែលមានប្រព័ន្ធដូចយើងយ៉ាងដែរបាទគឺដែរនយោបាយរដ្ឋមន្ត្រីមួយអាទិត្យគឺដូចជាថ្ងៃពុធឬថ្ងៃគៀបអីគេខ្ញុំអត់ចាំគឺគេទៅចាយសុភាឆ្លើយតបនឹងសំណួរភ្លាមភ្លាមភ្លាមបើសិនជាបាទបើសិនជាក្នុងបរិបទទៅមុខទៀតនេះតើលោកដិតគិតថារឿងអ្វីខ្លះដែលគួរតែសុភាដូចថាតជែកឬក៏សួរដេញដោលទៅថ្ងៃមុខនេះអានឹងគឺអញ្ចឹងបើសិនជារដ្ឋាភិបាលហើយនឹងក៏ដែរតំណាងរាស្ត្រទាំងអស់នឹងជាប់ចោលនឹងបាទអញ្ចឹងគឺចង់ឲ្យមានតែដំណើរការដែលរបៀបអដែលផែផែនប្រជាធិបតេយ្យបាទយើងត្រូវអដែលគោរពអនុវត្តអានិតិវិធីដែលរដ្ឋធម្មនុញ្ញក្តីហើយបတ်បញ្ជាផ្ទៃក្នុងនឹងឲ្យធ្វើឲ្យស្របហើយគឺឲ្យអនុវត្តតាមដល់ជាក់ស្ដែងតែម្ដងដូចខ្ញុំថាអញ្ចឹងគឺអដែលតំណាងរាស្ត្រមានសិទ្ធិអំណាចដាក់សំណួរទៅរដ្ឋាភិបាលទាំងមូលក៏បានតែបើសិនជារឿងនេះវិធំទៅនាយករដ្ឋមន្ត្រីបើសិនជារឿងមួយមួយពាក់ព័ន្ធបញ្ហាមួយមួយពាក់ព័ន្ធដល់ក្រសួងណាទៅរដ្ឋមន្ត្រីនេះទៅអាចក៏ហៅមកសួរតាមក្នុងគណៈកម្មការក៏បានណាហើយនឹងក៏ទៅសភាពេញអង្គក៏បានមានចែកហើយតើហើយគឺយ៉ាងម៉េចសំណួរនោះគឺអាចជាលាលអសតើបានដូចជាគោលមណ្ឌលមានបញ្ហាឬបញ្ហាដូចលាហ្នឹងគឺឲ្យតំណាងរាស្ត្ររបស់ខ្លួនហ្នឹងគឺថាអាចជួយតបទៅរដ្ឋាភិបាលសួរមើលបញ្ហានេះនេះនៅកន្លែងនេះកន្លែងនេះតើរដ្ឋមន្ត្រីក្រសួងដែនដីឬក៏សិលកសិកម្មដែលពាក់ព័ន្ធហ្នឹងតើគេមានដំណោះស្រាយយ៉ាងម៉េចអីបាទសូមអរគុណលោកបណ្ឌិតបាទដែលបានសង្ខេបត្រួសត្រាយអំពីរឿងនេះលោកដានស៊ីទៅពេលដែលលោកខ្លាយជាតំណាងរាស្ត្រពេលមុនតើពិសោធន៍របស់លោកបានធ្វើអ្វីខ្លះនៅពេលនោះហើយតើចែករំលែកបទពិសោធន៍ទៅដល់សមាជិកសភាទៅថ្ងៃអនាគតទៀតយ៉ាងម៉េចឬក៏លោកមានទស្សនៈយ៉ាងម៉េចទៅថ្ងៃខាងមុខនេះបាទបាទសូមអរគុណចំពោះសំណួរដែលមានសារៈសំខាន់នេះតាមអ្វីដែលយើងខ្ញុំឆ្លប់បានឆ្លងកាត់ជាមួយនឹងសហសេវកនៃតំណាងរាស្ត្រនៃអាណត្តិទី2ឆ្នាំ1998ដល់2003និងចូល2004កាលប៉ុណ្ណោះយើងមានបញ្ហាបន្តិចក្នុងការបង្កើតរដ្ឋាភិបាលនៅពេលនោះដូច្នេះហើយការដែលយើងខ្ញុំធ្វើជាអ្នកតំណាងរាស្ត្រទាំងអស់គ្នាគឺយើងមានគណៈកម្មការដើម្បីគ្រប់គ្រងនិងតាមដានពិនិត្យមើលទៅការអនុវត្តច្បាប់របស់រដ្ឋាភិបាលរដ្ឋសភាមានរចនាសម្ព័ន្ធរបស់រដ្ឋសភាមាន9គណៈកម្មការកាលនោះតែឥឡូវមានដល់10គណៈកម្មការគឺរដ្ឋសភាតាមដានរដ្ឋាភិបាលតាមរយៈគណៈកម្មការហើយគណៈកម្មការជំនាញនីមួយៗត្រូវយកសំណូមពរនិងសេចក្តីសការរបស់ប្រជារាស្ត្រគឺតាក់ទងផ្ទាល់ជាមួយនឹងក្រសួងនីមួយៗជាក់ស្ដែងដោយគណៈកម្មការផងយើងខ្ញុំគណៈកម្មការហាផ្ទៃស៊ើបអង្កេតនឹងបោះសម្អាតរបស់រដ្ឋសភាយើងបានធ្វើការជិតដិតជាមួយនឹងអាយដមរដ្ឋមន្ត្រីក្រសួងមហាផ្ទៃកាលនោះសម្ដេចសោះខេលោកជារដ្ឋមន្ត្រីហើយឥឡូវនេះក៏នៅជារដ្ឋមន្ត្រីយើងបានប្រស័យតាក់ទងគ្នាទាំងបញ្ហាច្បាប់ទាំងបញ្ហាការអនុវត្តច្បាប់ហើយពេលនោះគឺមានប្រសិទ្ធភាពដោយសារអ្វីដោយសារយើងធ្វើគិការផ្ទាល់ពីគណៈកម្មាធិការជាមួយនឹងរដ្ឋាភិបាលតាមរយៈក្រសួងនីមួយៗដូច្នេះមានការប្រកែកទេបាទមានការប្រកែកពីរដ្ឋាភិបាលតំណាងរដ្ឋាភិបាលថាមិនមកឆ្លើយបំភ្លឺអីអញ្ចឹងបានទេឬក៏យ៉ាងណាបាទកាលនោះគឺថាយើងបានអនុវត្តល្អមែនទែនគឺរដ្ឋសភាកាលនោះគឺយើងជាមួយនឹងរដ្ឋាភិបាលគឺយើងបានយល់ព្រមយើងបានឯកភាពគ្នាយើងបានឆ្លើយឆ្លងគ្នាតាមរយៈសាលិខិតហើយនឹងតាមរយៈការអញ្ជើញតំណាងរដ្ឋាភិបាលមកឆ្លើយឆ្លងក្នុងរដ្ឋសភាយើងបានប្រតិបត្តិក៏ល្អមែនទែនខ្ញុំសូមបញ្ជាក់ជូនហ
ហើយប្រជាពលរដ្ឋលោកបានចងចាំច្បាស់ណាស់រដ្ឋសភាអាណត្តិទី2ដែលយើងបានអនុវត្តកន្លងមកហើយពេលណាដែលយើងឆ្លើយឆ្លងគ្នាជាប្រចាំក្នុងមួយសប្តាហ៍ម្ដងពេលនោះគឺថាការអនុវត្តច្បាប់និងការទទួលខុសត្រូវរបស់រដ្ឋាភិបាលនិងរដ្ឋសភាគឺមានភាពរលូនហើយអ្នកដែលចំណេញគឺប្រជារាស្ត្រហើយចាំទុកព្រះមហាក្សត្រលោកចេញព្រះរាជក្រឹត្យតែងតាំងរាជរដ្ឋាភិបាលតែងតាំងនាយករដ្ឋមន្ត្រីក៏ប៉ុន្តែ5ឆ្នាំម្ដងប្រជារាស្ត្រលោកមានក្រឹត្យផងដែរគឺរាជក្រឹត្យបានន័យថាប្រជារាស្ត្រអ្នកទៅបោះឆ្នោតបង្កើតអ្នកតំណាងរាស្ត្រដូច្នេះហើយរាជក្រឹត្យគឺមានតម្លៃក្នុងរយៈពេល5ឆ្នាំដូច្នេះខ្ញុំឃើញថាការអនុវត្តលទ្ធិប្រជាធិបតេយ្យនៅក្នុងលោកគឺតម្លៃនៃប្រជាធិបតេយ្យគឺនៃការបោះឆ្នោតនេះតែម្ដងដូច្នេះហើយខ្ញុំនិយាយឃើញថាសូម្បីតែនាយករដ្ឋមន្ត្រីទៅត្រូវតែចេញពីអ្នកតំណាងរាស្ត្រទើបអាចក្លាយទៅជាបេក្ខជននាយករដ្ឋមន្ត្រីនិងក្លាយទៅជានាយករដ្ឋមន្ត្រីអនាគតកាលផងដែរដូច្នេះហើយប្រជារាស្ត្រជាអ្នកសម្រេចខ្ញុំយល់ឃើញថាការអនុវត្តនៃការតំណាក់តំណងល្អរវាងរដ្ឋាភិបាលនិងរដ្ឋសភាអ្នកដែលចំណេញគឺជានារីនេះហើយជាការតាមជាងបាទបាទលោកអ្នកស៊ីសុំអរគុណលោកច្រើនបាទប្រិមិត្តនេះជាកម្មវិធី Hello VA ហើយលោកបណ្ឌិតឡាវបង្ហាយជាវាគ្មិនហើយលោកណាន់ស៊ីអ្នកតំណាងអតីតអ្នកតំណាងរាជជាវាគ្មិនផងដែរបាទហើយយើងមានការពិភាក្សាគ្នាអំពីទូនីតិរបស់តំណាងរាជនិងទូនីតិគណៈរដ្ឋមន្ត្រីបន្ទាប់ពីការបោះឆ្នោតលោកបណ្ឌិតឡាវបង្ហាយខ្ញុំចង់វិលទៅរកលោកវិញអំពីបញ្ហាថាតើការទប់ស្កាត់យ៉ាងណាកុំឲ្យប្រជាពលរដ្ឋមានបញ្ហាទៅថ្ងៃអនាគតទៀតចង់និយាយថាបញ្ហាហ្នឹងកុំឲ្យគាត់មានការលំបាកនៅក្នុងការតវ៉ាឬក៏ឡើងមកភ្នំពេញឬក៏ពិបាកនៅក្នុងការធ្វើលិខិតស្នាមអីតើទូរនីតិតំណាងរាស្ត្រហ្នឹងយ៉ាងម៉េចទៅបាទលោកអាចអញ្ចឹងតាមពិតតំណាងរាស្ត្រមួយរូបរូបនៅម្ដុលរបស់ខ្លួនហ្នឹងត្រូវមានការចរាចរណ៍មួយដូចជា clinic 8ទៀតបាទតែចាំទទួលដែរប្រជាពលរដ្ឋមានបញ្ហាបាទយ៉ាងណាចែកមកពិគ្រោះពិភាក្សាហើយទៅធ្វើយ៉ាងម៉េចម៉េចអូចាតាមរយៈតំណាងរាស្ត្ររបស់ខ្លួនហ្នឹងស្រាវទៅរដ្ឋាភិបាលសួរទៅរដ្ឋាភិបាលតាមរយៈដែរសភាហ្នឹងឯងបាទហើយឥឡូវនេះយើងមានតែការិយាល័យរដ្ឋាភិបាលនៅតាមខេត្តនីមួយនីមួយក៏ប៉ុន្តែវាអត់មានតែដូចថាមានដំណើរការសួរដូចថាទទួលពាក្យបណ្ដឹងឬមកការសុំជួបដែរតំណាងរាស្ត្ររបស់ខ្លួនឯងនៅការិយាល័យអនុនោះចាចាវិញតែគេត្រូវយកការិយាល័យដូចជាបន្ទិចពេទ្យឬគ្លីនិកអញ្ចឹងគឺដើម្បីប្រគ្រោះពីដើម្បីឲ្យប្រជាពលរដ្ឋមានកង្វល់អីខ្វល់ខ្វាយមានបញ្ហានេះលើកឡើងជាមួយតំណាងរាស្ត្ររបស់ខ្លួនបាទសូមអបអរដោះស្រាយនៅពេលនេះនៅដំណាក់កាលហ្នឹងក៏ជាការប្រសើរបើមិនចឹងទេលោកមកឲ្យរដ្ឋាភិបាលបាទសូមអរគុណលោកបណ្ឌិតឡាវហាច់លោកណានស៊ីជាងមិនសូវមានពេលឥឡូវអស់ពេលហើយតើលោកមានពាក្យអ្វីជាចុងក្រោយបាទសូមអញ្ជើញមួយនាទីចាស់បាទសូមអញ្ជើញជាចុងក្រោយខ្ញុំសូមជម្រាបដល់បងប្អូនប្រជាពលរដ្ឋថាសូមយកឱកាសនៃការបោះឆ្នោតដែលយើងមានឆន្ទៈនិងសេចក្តីសម្រេចក្នុងរយៈពេល5ឆ្នាំម្ដងសូមអញ្ជើញទៅចូលរួមសម្រាប់នឹងការទទួលខុសត្រូវចំពោះប្រវត្តិសាស្ត្រជាតិហើយខ្ញុំសូមឲ្យអ្នកតំណាងរាស្ត្រក្រោយអំពីជាប់ឆ្នោតទៅសូមយកផលប្រយោជន៍ជាតិជាធំការពារផលប្រយោជន៍ជាតិហើយនឹងបម្រើប្រជារាស្ត្រជាពិសេសរាជរដ្ឋាភិបាលខ្ញុំសង្ឃឹមថារាជរដ្ឋាភិបាលនឹងបន្តនឹងការដឹកនាំធ្វើយ៉ាងណាឲ្យស្រុកទេសមានសុខសន្តិភាពនិងសម្រុកចម្រើនហើយជាពិសេសខ្ញុំសង្ឃឹមថាប្រជាពលរដ្ឋពេលនេះគណៈបកនយោបាយមានច្រើនណាស់បានធ្វើការឃោសនាឆ្នោតបានបង្ហាញនៅគោលនយោបាយវាហាក់ដូចជាអ្នកលេងល្បែងអប៉ោងអញ្ចឹងបើអប៉ោងបើកគ្របរួចហើយយើងនៅតែចាក់អប៉ោងខុសទៀតខ្ញុំយល់ថាប្រជានិយមមិនល្ងង់ដល់ថ្នាក់ហ្នឹងទេនឹងជ្រើសរើសគណៈបកដែលជាតសរគ្រឹះនៃគណៈបកនយោបាយមួយដែលអាចការពារនៅសមិទ្ធផលជាតិអាចការពារនៅសុខសន្តិភាពជូនជាតិបាននោះហើយប្រជានិយមដល់សេចក្តីចិត្តដើម្បីដឹកនាំលោកនាំឲ្យលោកបានទៅសុខសេនសាននឹងចម្រុងចម្រើនហើយសូមសន្យាមេត្តាសូមឲ្យអ្នកនយោបាយទាំងអស់សូមមេត្តាឈប់ធ្វើនយោបាយដុតគុលសូមធ្វើនយោបាយពូនជ្រុំឆោតទឹកដើម្បីឲ្យរាជរដ្ឋាភិបាលដើម្បីឲ្យកម្ពុជាទទួលបានសុខចម្រើនទៀតសង្គមទាំងមូល
បាទសូមអរគុណច្រើនលោកណានស៊ីសូមអរគុណលោកបណ្ឌិតឡាវមហៃដែលជាអ្នកវិភាគនយោបាយកម្មវិធី Hello VA ដល់ទីបញ្ចប់តែប៉ុណ្ណេះហើយសូមអភ័យទោសផងដែរពីប្រិយមិត្តដែលចង់ចូលរួមជាសំណួរមិនបានចូលរួមដោយសារកម្មវិធីយើងដល់ទីបញ្ចប់អញ្ចឹងសូមជម្រាបលាលោកណានស៊ីសូមជម្រាបលាលោកបណ្ឌិតឡាវមហៃហើយសូមផ្ទេរកម្មវិធីនេះទៅជូនរដ្ឋធានី Washington វិញបាទសូមអរគុណបាទលោកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសមិត្តនឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់សូមអញ្ជើញលោកសមិត្តអរគុណគេបានបញ្ជាក់ថាមានមនុស្សយ៉ាងតិចណាស់19នាក់បានស្លាប់នៅក្នុងការធ្លាយទំនប់ទឹកមួយក្នុងផ្នែកខាងត្បូងនៃប្រទេសលាវកាលពីថ្ងៃច័ន្ទដែលបានបណ្តាលឲ្យអ្នកស្រុករាប់ពាន់នាក់គ្មានលំនៅឋានហើយមានមនុស្សរាប់រយនាក់ទៀតបានបាត់ខ្លួនទំនប់ទឹកសេភៀនសេណាំណយបានធ្លាយនៅក្នុងខេត្តអត្តពើនៃប៉ែកខាងត្បូងនៃប្រទេសលាវកាលពីយប់ថ្ងៃច័ន្ទបណ្តាលឲ្យទឹក5000លានម៉ែត្រគូបហូរត្របាញ់ទៅកាន់ទូទាំងតំបន់នោះនាំឲ្យរសាត់ផ្ទះនឹងមានប្រជារាស្ត្រអ្នកគ្មានទីលំនៅទីភ្នាក់ងារព័ត៌មាន KPL របស់រដ្ឋបានផ្សាយថាមានមនុស្ស 6,600 នាក់បានចាប់រត់ពីផ្ទះសំបាននៅតាមបណ្ដោយខ្សែទឹកខាងក្រោមពីទំនប់ទឹកនេះដែលស្ថិតនៅចម្ងាយប្រមាណ550គីឡូម៉ែត្រខាងត្បូងរដ្ឋធានីវៀងចន្ទលោកប្រធានាធិបតីមូនយ៉ែអ៊ីននៃប្រទេសកូរ៉េខាងត្បូងបានបញ្ជូនក្រុមជួយសង្គ្រោះគ្រីមានអាសន្នមួយក្រុមទៅកាន់ប្រទេសលាវដើម្បីជួយក្នុងកិច្ចខិតខំប្រឹងប្រែងជួយសង្គ្រោះក្រុមហ៊ុនកូរ៉េខាងត្បូង2គឺក្រុមហ៊ុន SK Engineering and Construction និងក្រុមហ៊ុន Korea Western Power ជាផ្នែកនៃសមាគមកសាងមួយដែលធ្វើគម្រោងការស្ថាបនាទំនប់ទឹកវារីអគ្គិសនីនេះបានមានកម្លាំង410មេហ្គាវ៉ាត់ជាមួយនឹងក្រុមហ៊ុន Ratchaburi Electricity Holding Company និងសហគ្រាសលាវ Lao Holding State Enterprise ទំនប់ទឹកសេភៀនស៊ីណាំណយមានកំណត់កសាងចប់សពគ្រប់នេះឆ្នាំក្រោយដោយអស់សហុយប្រមាណ1000លានដុល្លារកាលពីថ្ងៃបណ្ដាញទូរទស្សន៍ព័ត៌មានខ្សែកាបសហរដ្ឋអាមេរិកបានផ្សាយសម្លេងខ្សែអាត់ថតសម្លេងមួយដែលនៅក្នុងនោះលោកប្រធាននាយកប្រដ័យ Donald Trump និងលោក Michael Cohen មេ TV យោយាមអាហាររបស់លោកពិភាក្សាគ្នាអំពីលទ្ធភាពនៃការបង់ប្រាក់សម្រាប់សិទ្ធិនៃរឿងរបស់ស្ត្រីមួយដែលម្នាក់ស្ដីពីចំណងស្នេហាលាក់បាំងជាមួយនឹងលោក Trump លោកប្រធាននាយកប្រដ័យសហរដ្ឋអាមេរិក Donald Trump បានសាទរចំពោះរូបភាពផ្កាយរណបកាលពីពេលថ្មីៗនេះដែលបង្ហាញថាប្រទេសកូរ៉េខាងជើងបានចាប់ផ្ដើមដំណើរការលុបបំបាត់កន្លែងសាកល្បងអាវុធនុយក្លេអ៊ែរសំខាន់នៃស្ថានីយ៍បង្ហោះផ្កាយរណបសូហែរបស់ខ្លួននៅភាគពាយព្យប្រទេសកូរ៉េខាងត្បូងកំពុងចាត់វិធានការបន្តិចបន្តួចដើម្បីធ្វើឲ្យដំណើរការសន្តិភាពជាមួយកូរ៉េខាងជើងនៅមានភាពរស់រវើកទីផ្សាយរបស់ VOA នៅយប់នេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmae.voanews.com